ស្ងាត់ស្ងាត់បាននីលៈនិងសវត្តីធារកាដឹកដៃគ្នាចូលផលិតកម្មថោនជារឿងមួយដែលគួរឲ្យភ្ញាក់ផ្អើលមែនទែនកាលពីពេលថ្មីៗនេះស្រាប់តែមហាជនឃើញតារាចម្រៀងចំនួន2ដួងដ៏មានប្រជាប្រិយភាពគឺកញ្ញាបាននីលៈនិងកញ្ញាសវត្តីធារកាបង្ហាញមុខនឹងចេញបទចម្រៀងផ្លូវការនៅក្នុងផលិតកម្មថោនក្នុងនោះផងដែរកញ្ញាសវត្តីធារកាបានចេញបទចម្រៀងមុនកញ្ញាបាននីលៈមួយថ្ងៃដោយរូបនាងបានបង្ហាញបទចម្រៀងមានចំណងជើងថាមេឃធ្លាក់បុប្ផារីឯកញ្ញាបាននីលៈវិញគឺបានបញ្ចេញបទចម្រៀងនៅថ្ងៃបន្ទាប់ដែលមានចំណងជើងថានឹកនាយ៉ាងណាមិញសម្រាប់បទចម្រៀងទាំងពីរបទទើបនឹងចេញក្តៅក្តៅពីតារាចម្រៀងទាំងពីរឌួងនេះពិតជាធ្វើឲ្យអ្នកគាំទ្រពេញចិត្តខ្លាំងមែនទែនព្រោះថាទាំងពីរបទនេះគឺពិតជាពិរោះនិងមានអត្ថន័យប្លែកគួរចាប់អារម្មណ៍គួររំលឹកថាដំបូងឡើយកញ្ញាបាននីលៈគឺជាអតីតតារាចម្រៀងនៅក្នុងផលិតកម្មហងមាសក្រោយពីនាងបានបញ្ចប់ការប្រឡងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោក The Voice Cambodia រដូវកាលទី1រីឯកញ្ញាសវត្តីធារកាក៏ជាអតីតបេក្ខភាពនៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី1របស់ផលិតកម្មរស្មីហងមាសដូចគ្នាក៏ប៉ុន្តែនាងមិនបានបង្ហាញមុខធ្វើជាតារាចម្រៀងប្រចាំផលិតកម្មនោះទេយ៉ាងណាក្តីនៅពេលនេះអ្នកទាំងពីរបានបង្ហាញវត្តមាននៅក្នុងផលិតកម្មថោនស្របគ្នាពិតជាពន្យាអារម្មណ៍អ្នកគាំទ្រមែនទែនម្យ៉ាងវិញទៀតអ្នកគាំទ្រក៏ទន្ទឹងរង់ចាំការស្ដាប់បទចម្រៀងថ្មីៗដែលពួកគេគ្រោងនឹងធ្វើនៅក្នុងផលិតកម្មថោននេះនាពេលខាងមុខផងដែរបាននេះគឺជាការពន្យាអារម្មណ៍របស់បាននីលៈនិងកញ្ញាសវត្តីធារកាដែលអ្នកទាំងពីរពីមុនសុទ្ធតែជាតារាចម្រៀងដែលធ្លាប់ជាប់កុងត្រាជាមួយនឹងផលិតកម្មហងមាសដូចគ្នាក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺคล้ายទៅជាតារាចម្រៀងនៅក្នុងផលិតកម្មថោនបាត់ទៅហើយបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News